ធម្មតាមែនប៉ុន្មានសន្លឹកពីតូតាបង្ហាញពីដើមទ្រូងត្រលោកត្រលន់នៅក្នុងឈុតបីកនីតាក់ភ្នែកបរមរជាច្រើនភ្នំពេញតារាសម្ដែងស្រីដ៏ល្បីឈ្មោះលើវិថីសិល្បៈនិងជាតកែស្រីដាក់ទុនវ៉ាលៀនលើអាហារសមុទ្រស្រស់ស្រស់ជាហៅផៃសមុទ្រកញ្ញាម៉ាក់សែនសុនីតាហៅថាតូតាតែងបង្ហាញនៅការចាប់អារម្មណ៍ថ្មីថ្មីដល់ទស្សនិកជនដល់អ្នកគាំទ្រជានិច្ចជាមួយនឹងរូបភាពបង្ហាញនៅសម្រាប់ដល់តាក់ទាញនៅក្នុងដំណើរលំហែកាយទាំងនៅក្នុងនិងក្រៅប្រទេសផងដែរបាននៅក្នុងថ្ងៃនេះផងដែរខ្ញុំក៏សូមលើកយករូបភាពរបស់តារាស្រីល្បីសាងស្នេហ៍បើកចំហរួមជាមួយនឹងលោកបុលវិបូដែលជាម្ចាស់ផលិតកម្មអង្គរ Picture នៅក្នុងឈុតបីកនីបញ្ចេញតាមទ្រង់ត្រលុកត្រលន់ជាច្រើនឈុតមកបង្ហាញដល់ប្រិយមិត្តទស្សនាផងដែរយ៉ាងណាបើចង់ដឹងកាន់តែច្បាស់សូមទៅទស្សនារូបភាពអមជាមួយនឹងការអត្ថាធិប្បាយរបស់ខ្ញុំផងដែរបាទយើងមើលឃើញថានៅក្នុងឈុតមួយមួយរបស់តូតាបាទពិតជាស្រស់ស្អាតត្រលុកត្រលន់មែនទែនជាពិសេសគឺយើងឃើញដើមទ្រូងរបស់តូតាពិតជាស្រស់ស្អាតប្លែកអ្វីដែលសំខាន់គឺมันធំក៏มันទូចដែរបាទមើលទៅក៏តាក់ភ្នែកទៅដល់បរិបរិយជាច្រើនដែលសម្លឹងមើលតូតាហើយមិនដាក់ភ្នែកនោះទេបាទតូតារៀងតូចច្រឡឹងគួរឲ្យស្រឡាញ់ទាំងនៅក្នុងការដំណើរកំសាន្តរបស់តូតាយើងឃើញថាពិតជាមានជីវិតហៃសូនិងគួរឲ្យចាប់អារម្មណ៍ខ្លាំងជាពិសេសបរោះបរោះគឺតាក់ទាញទៅលើចំណាប់អារម្មណ៍រូបរាងកាយរបស់តូតាតែម្ដងដោយសារតែតូតាមានរាងស្រលូនគួរឲ្យស្រឡាញ់ហើយយើងឃើញថាមួយរយៈពេលមុននោះគឺតូតាបានថតរឿងកូនពូកេងកងបាទក៏មានភាពល្បីល្បាញដែរដែលឃើញថាតូតាគាត់សម្ដែងសមមែនទែនក្នុងឈុតអោបជាមួយនឹងពូប៉ុន្តែពិតទៅយើងឃើញថាគាត់នៅក្រៅឆាកគឺគាត់ខ្លាចមែនទែនខ្លាចសឹងបាទខ្លាចពូនឹងសឹងតារីនោមទៅហើយប៉ុន្តែគាត់នៅតែបន្តថតបានល្អគួរឲ្យសរសើរមែនទែនបាទយើងឃើញថាឈុតមួយមួយដែលតូតាស្លៀកទៅកំសាន្តនៅឯនីយសមុទ្របាទពិតជាស្រស់ស្អាតប្លែកណាស់បាទបានជាងខ្ញុំក៏សូមបញ្ចប់ព័ត៌មាននេះតែម្ដងដើម្បីបន្តបាននូវព័ត៌មានបន្តទៀតសូមជួយចុច like ចុច share និងចុច subscribe លើ channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា